ការនៅតូចបើមានខ្ញុំគឺត្រូវតែមាននីគីខ្ញុំមានអីគាត់មាននឹងខ្ញុំញ៉ាំអីគាត់ញ៉ាំនឹងខ្ញុំនៅកន្លែងណាគាត់នៅកន្លែងនឹងហើយមានរបស់ញ៉ាំមួយដែលខ្ញុំមិនដែលចូលចិត្តញ៉ាំពីមុនសោះប៉ុន្តែក៏ចេះញ៉ាំវិញតាមនីគីដែរហើយនោះគឺជា burger វីដេអូនេះថតតាំងពីថ្ងៃសៅរ៍ខ្ញុំរៀបចំទៅយកនីគីចេញពីរៀនកាបូបហើយនឹងមួកនេះម្ចាស់គេផ្ដាំហើយស្រេចថាចាឯងយកឲ្យអូនផងណាហើយមនុស្សខ្ញុំនេះផ្លិចច្រើនមែនប៉ុន្តែរបស់ដែលកូនពៅផ្ដាំមួយគឺមិនងាយផ្លិចសោះអាចនិយាយបានថាវីដេអូនេះខ្ញុំនឹងរៀបរាប់ពីប្រវត្តិដែលខ្ញុំចេះញ៉ាំ burger ឲ្យបងប្អូនស្ដាប់ខ្ញុំអត់សូវចេះញ៉ាំហើយក៏អត់សូវចូលចិត្តដែរប៉ុន្តែខ្ញុំចាំបានថាលើកដំបូងដែលខ្ញុំសាកញ៉ាំហើយក៏ដឹងថារសជាតិ burger ក៏ពិតទៅឆ្ងាញ់ដែរគឺដោយសារកូនពៅនេះឯងកាលហ្នឹងខ្ញុំមកលេងពេញហើយម៉ាក់នាំដើរអេអនល្ងាចឡើងនីគីគេឃើញ Burger King ទាម៉ាក់ចូលញ៉ាំនៅនឹងហើយថ្ងៃនោះក៏ជាលើកដំបូងរបស់ខ្ញុំដូចគ្នាដែលខ្ញុំសាកញ៉ាំ burger ហើយឆ្ងាញ់ជាប់ចិត្តចេះញ៉ាំតាំងពីពេលហ្នឹងមកហើយការខ្ញុំនៅប្រទីមានជ័យឲ្យតែដឹងថាម៉ាក់ទៅសៀមរាបគឺខ្ញុំដឹងតែទៅតាមហើយអត់ដែររំលងទេ Burger King ជាពិសេសនីគីព្រោះនៅខេត្តខ្ញុំអត់ទាន់មានទេតតែទៅសៀមរាបបានញ៉ាំ Burger King ប៉ុន្តែឥឡូវអត់ពិបាកទៀតទេមកនៅភ្នំពេញសម្បូរបែបណាស់សំខាន់ Burger King គេមានសាខាច្រើនណាស់អញ្ចឹងចង់ទៅញ៉ាំនៅណាពេលណាក៏បានដែរឲ្យតែមានលុយខ្ញុំសួរនីគីតើថាម៉េចអូនឯងចូលចិត្តមកញ៉ាំនៅ Burger King ម៉េចគេថាទី1 service នៅនឹងលឿនហើយល្អទី2រសជាតិឆ្ងាញ់ហើយជៀសវាងបងប្អូនមានការយល់ច្រឡំចង់ប្រាប់ថា Burger King គឺ originally មកពីអាមេរិកហើយនេះមួកមកុដរបស់ Burger King ខ្ញុំនិងនីគីមិនដែលចោលសោះឲ្យតែមកលើកណាតែឃើញគេដាក់នៅនឹងគឺដឹងតែយកពាក់អីកាលពីតូចខ្ញុំធ្លាប់ឆ្ងល់ថាម៉េចបាន Burger King ធ្វើមួកតែរូបមកុដអញ្ចឹងអត់មានរូបអីផ្សេងទេតែដល់ឆ្ងល់ចុះឆ្ងល់ឡើងផ្លេចមើលឈ្មោះ brand គេ Burger King ឡើងប៉ុណ្ណាណីហើយទៅរករូបអីទៀតក្រៅពីមកុដនឹងសប្បាយចិត្តមួយយ៉ាងពេលអាចធ្វើជាដៃគូញ៉ាំអីរបស់ប្អូនខ្ញុំបានណាពីព្រោះពេលដែលគាត់ឃ្លានចង់ញ៉ាំអីដែលគាត់ចង់ញ៉ាំគឺខ្ញុំអាចកំដរគាត់ទៅញ៉ាំជាមួយគាត់បានដោយសារខ្ញុំចេះញ៉ាំដែរហើយក៏ចូលចិត្តដូចគ្នាខានញ៉ាំយូរដែរហើយខ្ញុំមកលើកនេះហៅ burger 3ហើយ burger ទាំង3នឹងឆ្ងាញ់ទាំងអស់សុទ្ធតែជា family របស់ Whopper ក្នុងនោះខ្ញុំក៏មកមាន Whopper with cheese double Whopper ហើយនិង triple Whopper អីយ៉ាឮតែ triple ស្ដាប់ទៅក៏ដឹងថា burger នឹងធំប៉ុណ្ណាដែរពីព្រោះ triple បានន័យថា3អញ្ចឹងសាច់គោគឺ3ជាប់គ្នាអញ្ចឹងញ៉ាំទៅគឺពេញមាត់ហ្មងសម្រាប់ beef lover ជាពិសេសអ្នកចូលចិត្ត burger រសជាតិសាច់គោខ្ញុំ recommend ឲ្យបងប្អូនសាកកំងមួយនេះអានេះ Whopper ធម្មតាហើយបើមួយនៅនឹងដៃនីគីនោះគឺ Whopper with cheese បងអូនខ្ញុំគេចូលចិត្តអានឹងជាងគេ favorite គាត់អីចុះមិញដូចឮថាមាន double Whopper ទៀតអីអានឹងចាំខ្ញុំបង្ហាញបងប្អូនបន្តិចទៀតណាឥឡូវសូម cheers ជាមួយកូនពៅបន្តិចសិនអើយជាតិមែនតើចំណែកអានេះវិញគឺជា King Chicken Pop មានពីររសជាតិគឺរសជាតិហឹរហើយនិងរសជាតិ original ខ្ញុំញ៉ាំនេះគឺរសជាតិ spicy នីគីគេញ៉ាំ original and tada នេះឯងជា double Whopper សាច់គោ2ជាន់សាខាដែលខ្ញុំមកញ៉ាំថ្ងៃនេះគឺនៅ Burger King មានជ័យ Avenue បរិយាកាសជុំវិញនឹងល្អសំខាន់នៅក្នុងហាងគឺធំទូលាយក្មេងៗអូនតូចៗមកញ៉ាំគាត់អាចរត់លេងបានក្នុងនឹងទៀតតែបើកូនក្មេងខាងណាស់វិញញ៉ាំហើយរត់លេងមិនរួចទេព្រោះអីតឹងពោះហើយរកតែកន្លែងគេងតែធ្វើអញ្ចឹង no not good ញ៉ាំហើយឲ្យអង្គុយសិនកុំតន់អាលគេងភ្លាមព្រោះអត់ល្អចំពោះសុខភាពទេឃើញអត់នីគីឥឡូវងើបទៅលាងដៃដែរហើយមិញគេភ្លេចខ្លួនគេមកពេលចង់និយាយថាញ៉ាំហើយខ្ចប់ទៀតចាសូមអរគុណសូមជម្រាបលា